បេសកកម្មរបស់វិទ្យាស្ថាន CEO គឺយើងចង់បង្វឹកយុវជនកម្ពុជាជាពិសេសបងប្អូនដែលទើបតែចាប់ថ្នាក់ទី12នោះហើយគាត់មានឱកាសបានសិក្សាថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិដែលជាជំនាញមួយហើយគាត់ក្លាយទៅជាបុគ្គលិកបកែជាអ្នកដឹកនាំបកែនិងសហគ្រិនបកែអ្នករស់ស៊ីបកែចឹងនេះជាគោលបំណងជាបេសកកម្មដែលធ្វើឲ្យគាត់អាចមានភាពប្រកួតប្រជែងក្នុងការធ្វើការរស់ស៊ីនៅក្នុងកម្រិតអន្តរជាតិបានបាទដើម្បីឆ្លើយតបនៅបេសកកម្មនេះយើងបានបង្កើតនៅកម្មវិធីអ្នកបន្តវេនកម្មវិធីអ្នកបន្តវេនដែលយើងធ្វើការប្រកួតប្រជែងសិស្សថ្នាក់ទី12នោះឲ្យគាត់បានមកធ្វើការប្រឡងជាវិញ្ញាសាហើយក៏ដូចជាមានការប្រកួតប្រជែងទៅលើភាសាអង់គ្លេសការធ្វើតេស្តការហៅថា debate ការពិភាក្សាណាឬក៏ជំនាញនិយាយជជែកដេញដោលណាជាភាសាអង់គ្លេសនិងមានការជជែកដោលជាភាសាខ្មែរអាហ្នឹងគឺជារឿងដែលយើងធ្វើមួយជ្រុងឯចំណែកឯសកម្មភាពមួយចំនួនទៀតគឺទាក់ទងទៅនឹងការរៀបចំកម្មវិធីសិក្សាសម្រាប់និស្សិតតែម្ដងដែលការរៀបចំកម្មវិធីសិក្សារបស់យើងគឺមានការរៀបចំដែលធ្វើឲ្យនិស្សិតរបស់យើងរៀនជាទ្រឹស្ដីនោះតែ 20% ឯងបាទ 20% ហ្នឹងក៏ផ្ដោតលើអ្វីដែលសំខាន់ហើយ 80% ទៀតគឺយើងឲ្យគាត់អនុវត្តតែម្ដងឲ្យគាត់អនុវត្តតលគាត់រៀនហើយយកទៅធ្វើបាទធ្វើហើយយកមកឆ្លប់បញ្ចាំងវិញណាបែបហ្នឹងគឺធ្វើឲ្យគាត់បានទទួលនៅអ្វីដែលជាសមត្ថភាពពិតប្រាកដហើយគាត់មានទំនុកចិត្តពិតប្រាកដក្នុងការប្រឡូកនៅក្នុងវិស័យការងារក៏ដូចជាវិស័យអាជីវកម្មនៅពេលខាងមុខហើយលើកពីនេះទៅទៀតយើងបានបំពាក់នៅក្នុងកម្មវិធីនេះគឺថាយើងមានកម្មវិធីបំផ្លាស់បំប្រែជីវិតដែលគេថាបំលែងខ្លួនពីភាពជាគាត់ពីមុនមកភាពជាគាត់ថ្មីលើកពីនេះទៅទៀតយើងមានកម្មវិធីធ្វើម៉េចឲ្យគាត់បកកែនិយាយបកកែនិយាយបកកែទំនាក់ទំនងព្រោះធ្វើការឡើងធំរស់ស៊ីមានដៃគូច្រើនគាត់ការគ្រប់គ្រងគឺការជំនាញទំនាក់ទំនងជំនាញចរចាអីជាដើមអញ្ចឹងយើងបានពង្រឹងនៅជំនាញនេះហើយក្រៅពីនេះគឺភាសាជំនាញភាសាចិនខ្ញុំគិតថាវិទ្យាស្ថាន CEO យើងគឺជាវិទ្យាស្ថានមួយថ្មីដែលរោតយកចិត្តទុកដាក់ឲ្យនិស្សិតយើងមានឱកាសរៀនភាសាចិនដល់យើងបង្កើតកម្មវិធីនេះបន្ថែមតែម្ដងទៅលើកម្មវិធីថ្នាក់បញ្ញាបត្រហ្នឹងយើងឲ្យគាត់មានការសិក្សាថ្នាក់ភាសាចិនបូកជាមួយនឹងជំនាញភាសាអង់គ្លេសមួយទៀតបាទយើងបង្កើតកម្មវិធីភាសាអង់គ្លេសមួយទៀតអញ្ចឹងគាត់មករៀនសិក្សានៅវិទ្យាស្ថាន CEO យើងនេះណាមានទាំងការបំផ្លាស់បំប្រែជីវិតរបស់គាត់បំលែងខ្លួនគាត់រួមទាំងជំនាញពាណិជ្ជកម្មអន្តរជាតិរួមទាំងភាសាចិនរួមទាំងភាសាអង់គ្លេសបាទហើយនឹងជំនាញទំនាក់ទំនងនិងការចរចាជាដើមអញ្ចឹងទាំងអស់នេះគឺជាអ្វីដែលយើងបានធ្វើនិងកំពុងតែធ្វើហើយប្រឹងប្រែងធ្វើជាបន្តទៀតដើម្បីឲ្យនិស្សិតរបស់យើងគាត់មានភាពខ្លាំងដើម្បីប្រកួតប្រជែងនៅក្នុងទីផ្សារការងារក៏ដូចជាទីផ្សារអាជីវកម្មជាដើមអញ្ចឹងអត់ទាំងអស់នេះសុទ្ធតែពិសេសតែសុទ្ធតែពិសេសហើយយើងធានាការងារធ្វើទៀតយើងធានាការងារធ្វើរៀនចប់ឆ្នាំទី4យ៉ាងតិចប្រាក់ខែ350ដុល្លារយ៉ាងតិចអាហ្នឹងយ៉ាងតិចណាយ៉ាងតិច350ដុល្លារហើយលើពីនេះទៅទៀតនិស្សិតដែលគាត់មានសក្តានុពលដែលគាត់ចង់ខ្លាចជាសហគ្រិនបើសិនបើអាការរៀបចំផែនការអាជីវកម្មរបស់គាត់និងសមត្ថភាពរបស់គាត់យើងមើលទៅឃើញល្អយើងនឹងជួយជំរុញគាត់បង្កើតអាជីវកម្មយើងនឹងវិនិយោគជាមួយគាត់មកគាត់ខ្លាចជាដៃគូរបស់ CEO មួយស្លាប់របស់យើងដោយសារយើងមានក្រុមហ៊ុន CEO មួយស្លាប់ Investment PLC ក្រៅពីគាត់រៀនក្នុងថ្នាក់ឲ្យតែមានឱកាសយើងតែផ្តល់ឱកាសឲ្យនិស្សិតយើងបាទដូចកម្មវិធីយើងនៅថ្ងៃនេះជាការបង្វឹកការវឹកហាត់ភាពជាដឹកនាំអញ្ចឹងគឺយើងអញ្ជើញគាត់មកឲ្យគាត់ទីមួយមើលឃើញពិភពលោកធំជាងមុនទីពីរគាត់មានទំនាក់ទំនងជាមួយមនុស្សជាមួយសហគ្រិនជាមួយអ្នកធ្វើការជាច្រើនហើយគាត់មើលឃើញឱកាសគាត់នឹងមាននៅទំនុកចិត្តបាទក្នុងការប្រឡូកនៅក្នុងវិស័យការងារនិងក្នុងវិស័យអាជីវកម្មនៅពេលខាងមុខរបស់គាត់បាទខ្ញុំគ្មានអីក្រៅពីចង់ឲ្យបងប្អូនជាពិសេសបងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាទាំងមូលស្វែងយល់អំពីអ្វីដែលវិទ្យាស្ថាន CEO កំពុងតែធ្វើហើយប្រនៅពេលដែលបងប្អូនមានកូនថ្នាក់ទី12ឬក៏បងប្អូនដែលចប់ថ្នាក់ទី12ហើយស្វែងយល់មកណាមកសួរនាំណាមានអីថ្មីព្រោះយើងមានរបស់ល្អរបស់ថ្មីប៉ុន្តែការផ្សព្វផ្សាយនៅមានកម្រិតនៅឡើយអញ្ចឹងយើងទើបតែចាប់ផ្ដើមពុះកឡំមកយើងបានបដិសបដាលសហគ្រិនទូទាំងប្រទេសបាទយើងធ្វើរឿងច្រើននេះផ្ដោតខ្លាំងរឿងសហគ្រិនតែឥឡូវនេះយើងចង់បដិសសហគ្រិនចំនួនក្រោយបាទទៅមានអ្នកបន្តវេនទៅទៀត
อจังที่ออกกะสำหรับบางคนได้กำปองแต่มีโคนเดินหนักดีรับปีก็จับหนักดีรับปีอาจจะมาศึกษาแต่อาจสะสมแต่นั่งครูได้ชีวิตบางคนได้เด็ดดีไอ้ปองได้กำปองศึกษาหนักดีรับปีหรือจับดีรับปีมาอีกบ้านเลื่อนพอดพูออกกะเรื่องตีกับไรเนี่ยกะศึกษาก็มีกำหนดแน่จังส่งรู้ร้อนน้องกะสลายชีวิตศึกษาบันเทมมุ่งนั่งสำหรับเช่นจูจูรึในมหาวิทยาลัยหรือสกอตวิทยาลัยนามวยเราเตะชีดมวยคลังหรืออาใครแต่งสรงเลือดทนเทียนมนุษย์คลังดามใบโจรวมคอสร้างคุณเพียบทนเทียนมนุษย์กัมพูชีอ่อยกันเตะคลังเวชีสถาน CEO สมตัวสภากุมเซอร์นิสต์มอตตัวกาปัดดอกบรรดาเนื้อเวชีสถาน CEO พระปริญญาบัตรครุบครองพฤติกรรมออนตระชีดเซอร์นิสต์ได้มอสซาเนื้อเวชีสถาน CEO นั่งตัวบานการเรียนอนุวัตเจ้าใดนั่งตัวบานจุ่มเนียนเปิดประกอบมวยร้อยเพริ่ยการบังคับต่อยเนี่ยจุกเจยขนงอาชีพหนึ่งอาชีพกรรมบึดประกอบการศึกษาบันเทิงเลือกจุ่มเนียนพิซซ่าจันพิซซ่าอังเล่จุ่มเนียนคอมพิวเตอร์จุ่มเนียนตุ่มเนตจำนองนั่งจุ่มเนียนดีเย่เจียซานเทระนาการเทเนียการเงียเถื่อบรรจบปีบรรจบการศึกษาในเป้บรรจบการศึกษาในวิชาสถานซีอีโอนิสิตนั่งตัวบานจุ่มเนียนชุบบ้านล้ออาชีพการขนงตู้นิตีจีเนตตักนอมนั่งตัวบานประจมโนกปูជាមួយវិជាស្ថាន CEO យើងរួមគ្នាកសាងធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងលើឆាកជាតិនិងឆាកអន្តរជាតិព័ត៌មានបន្ថែមសូមតាក់ទងទូរស័ព្ទលេខ023ការ៉េ6555 023ការ៉េ6999បេសកកម្មរបស់វិជាស្ថាន CEO បង្វឹកអ្នកដឹកនាំធុរកិច្ចនិងធនធានមនុស្សកម្ពុជាតាមរបៀបធ្វើការងារជាក់ស្តែងដើម្បីឲ្យពួកគេមានអត្តចរិតការងារត្រូវជំនាញការងារខ្លាំងពិតប្រាកដនិងជោគជ័យក្នុងអាជីពនិងអាជីវកម្មអស់ពីសក្តានុពលវិជាស្ថាន CEO បង្វឹកនិស្សិតឲ្យក្លាយជានិស្សិតឆ្នើមបុគ្គលិកឆ្នើមអ្នកដឹកនាំឆ្នើមសហគ្រិនឆ្នើមនិងក្លាយជាអ្នកមានចំណូលខ្ពស់ក្នុងវ័យ30ឆ្នាំ